អ្នកអរគុណ welcome to channel នៃវីដេអូទី2របស់ខ្ញុំនៅក្នុង channel នៃវីដេអូទី2នេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបឃ្លាបើកអញ្ចឹងមុនដំបូងគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីដៃឧទាហរណ៍អ្នកទាំងអស់គ្នាកាន់ដៃស្ដាំចុះខ្ញុំក៏កាន់ដៃស្ដាំដែរដូច្នេះអ្នកអរគុណត្រូវធ្វើដៃអ្នកទាំងអស់គ្នាបែបនេះដោយមានដៃដូចជាម្រាមដៃមេដៃដៃចង្អុលហើយនៅដៃម្រាមដៃកណ្ដាលហើយដៃខាងឆ្វេងក៏ត្រូវធ្វើចឹងដែរហើយដៃនៅខាងស្ដាំដែរអ្នកទាំងអស់គ្នាកាន់ខ្មៅដៃឬក៏បិចនេះគឺអ្នកទាំងអស់គ្នាត្រូវកាន់បែបនេះហើយធ្វើម្រាមដៃបែបនេះទៅតែលបន្តមកទីហោថា ready អ្នកទាំងអស់គ្នាត្រូវលើកអបកររបស់អ្នកទាំងអស់គ្នាបែបនេះបន្តមកដាក់វាចុះហើយត្រូវប្រាក់ដៃកណ្ដាលពោះវាចំពាក់កណ្ដាលនៃ upper bit ណាណត់នៅខាងលើនេះគេហៅថាបើភាព upper bit គឺបែបនេះ ready អរគុណអ្នកទាំងអស់គ្នាដូច្នេះកុំភ្លេចរង់ចាំទស្សនានៅវីដេអូទី2អូទី3នៃឆានែលរបស់ខ្ញុំ